អូខេសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនភាសាអង់គ្លេសទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណុចវេយ្យាករណ៍ពិសេសមួយដើម្បីចែកចម្លែកទៅកាន់បងប្អូនទាំងអស់គ្នាអំពីclear ឬក៏ពាក្យមួយចំនួននៅក្នុងវេយ្យាករណ៍ដែលយើងជាទូទៅយើងប្រើវាជាប្រចាំថ្ងៃឬក៏នៅក្នុងកាសែតជាដើមប៉ុន្តែបងប្អូនមួយចំនួនគាត់អត់ទាន់ចេះប្រើប្រាស់ពាក្យទាំងអស់ហ្នឹងឲ្យបានត្រឹមត្រូវឬក៏សម្រាប់ត្រៀមប្រឡងអីជាដើមណាអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញចំណុចវេយ្យាករណ៍ពិសេសមួយហ្នឹងតើតើអំពីការប្រើប្រាស់ពាក្យ a lot of បាទឬក៏ many ឬក៏ much ថាតើគេប្រើវាឲ្យបានត្រឹមត្រូវនៅក្នុងក្បួនខ្នាតវេយ្យាករណ៍ហ្នឹងដូចម្ដេចបាទតាមពិតពាក្យទាំងអស់ហ្នឹងយើងបកប្រែថាច្រើនដូចគ្នាណាបាទប៉ុន្តែការប្រើគឺខុសគ្នាចំណុចទី1គេដាក់ថា a lot of ឬក៏ lot of អញ្ចឹងយើងប្រើ clear ថាពាក្យថា a lot of ក៏បាន lots of ក៏បានដែរណាដល់ពេលបើដាក់ s អាពាក្យនេះវាអត់មានeaប៉ុន្តែបើមិនដាក់ s ត្រូវដាក់មក lot of បាទអញ្ចឹងគេប្រើវាជា plural noun ជាមួយនឹងនាមបែប plural noun គឺនាមបែបពហុវចនៈហើយនឹងនាមបែបបាទ uncountable noun គឺនាមដែលមិនអាចរាប់បានអញ្ចឹងប្រើបានពីររបៀបពីរ style ប្រើបាទមួយណាក៏បានដែរអញ្ចឹងអានេះវាចាក់ខ្សែណាប្រើទាំង plural noun ផងជា uncountable noun ផងបាទឧទាហរណ៍ថា a lot of people បាទ people អូខេចានេះវា plural noun ណានេះបាទហើយមួយទៀត lot of book សៀវភៅជាច្រើនបាទ lots of money money វាជាគេជា uncountable noun បាទយើងដាក់ a lot of money ក៏បាន lots of money ក៏បានដែរពីព្រោះ a lot of ឬក៏ lots of គឺដូចតែគ្នាទេបាទអូខេអាហ្នឹងតើតើពីបាទការប្រើ a lot of ឬក៏ lot of អញ្ចឹងគេប្រើពាក្យហ្នឹងនៅក្នុងបាទប្រើជាមួយនឹងនាមបែបពហុវចនៈហើយនឹងនាមដែលមិនអាចរាប់បានណាបាទបងប្អូនកត់ចូលទៅអូខេចំណុចនេះ មួយទៀតតើតើពី many បាទ many យើងបកប្រែថាច្រើនដែរប៉ុន្តែគេប្រើវាជាមួយនឹង plural noun បាទ plural noun มันអាចប្រើនៅក្នុង uncountable noun បានទេអញ្ចឹងប្រើបានតែ plural noun មួយនេះប៉ុន្តែបើ much យើងប្រើនៅក្នុង uncountable noun ហើយក៏មិនអាចប្រើនៅក្នុង plural noun បានដែរអញ្ចឹងឲ្យចាំចំណុចនេះ un ហ្នឹងគឺ uncountable noun ឧទាហរណ៍ថា many pains បាទ pains much traffic បាទបិចជាច្រើនអញ្ចឹងយើងប្រើ many ជាមួយនឹង plural noun គឺ pain នេះឯង pain មាន s តែពេល traffic គឺជា uncountable noun បាទចរាចរណ៍អូខេ much traffic much money ក៏បាន much fun ក៏បានបាទ much sand ក៏បាន sand គឺដីខ្សាច់អញ្ចឹងយើងមិនអាចរាប់បានទេអញ្ចឹងយើងប្រើពាក្យ much ហ្នឹងនៅក្នុងទម្រង់បែបuncountable noun ប្រើជាមួយ uncountable noun បាទអូខេមួយទៀតតើតើអំពីការប្រើ a lot of ឬក៏ lots of នៅក្នុង positive statement បាទ positive sentence ក៏បាន statement ក៏បានណាប្រយោគបែប positive ប្រយោគស្របណាអញ្ចឹងត្រូវចាំថាគេប្រើ a lot of ឬក៏ lots of ហ្នឹងនៅក្នុងអីគេនៅក្នុងប្រយោគស្របបាទប្រយោគស្របប៉ុន្តែ many ហើយ much នេះគេប្រើនៅក្នុងប្រយោគបដិសេធហើយនឹងបាទប្រយោគសំណួរឲ្យចាំចំណុចពីរហ្នឹងខុសគ្នា a lot of ឬក៏ lots of នេះបាទប្រើនៅក្នុង positive ប៉ុន្តែបើ many ហើយពាក្យថា much យើងប្រើនៅក្នុង negative ឬក៏ question បាទ question ឲ្យចាំចំណុចនេះអូខេឥឡូវមើលឧទាហរណ៍មក I have a lot of girlfriend ខ្ញុំមានមិត្តស្រីជាច្រើនអញ្ចឹងអានេះវាជាប្រយោគ positive statement មួយឬក៏ positive sentence ណាបាទអញ្ចឹងយើងប្រើ a lot of នៅក្នុងប្រយោគស្រប I don't have many visitor ខ្ញុំមិនមានភ្ញៀវបាទភ្ញៀវទេសចរច្រើនទេបាទភ្ញៀវទេសចរភ្ញៀវទស្សនាក៏បានដែរបាទច្រើនទេអញ្ចឹងអានេះវានៅក្នុងប្រយោគ negative sentence យើងប្រើពាក្យ many នេះឯងអញ្ចឹងយើងអាចប្រើ many នៅក្នុងសំណួរក៏បានដែរប៉ុន្តែ many យើងដឹងច្បាស់ថាយើងប្រើជាមួយ plural noun ណានាមដែលអាចរាប់បានឬក៏យើងហៅថាបាទនាមបែបពហុវចនៈ Do you have many visitor តើអ្នកមានភ្ញៀវទេសចរច្រើនទេបាទ
cho ai chá mê ní dương phở được non bởi dục negative sentence hỏi nâng question sentence và tái mê ní phở cho môi nâng plural noun chạm cái đã thả bạt cọt chầm nam chầm nội ní mũi cạn này được lực lé nhé nè mê ní hay match và toa pi very so thu án ấy dương ai phở được non positive sentence ban đá nè và sân mà men clear luôn chân chấn dương ai phở bàn cùng tha cái kho bà chỉ tu tới dương đang thấy tha match main ấy dương mình ai phở nơi con positive sentence bán ấy mình chẳng còn té cả này lực lấy cứ main clear bà dương phở match main ấy và topic clear môi trường đôi chỉ bị very so to us chỉ đam chẳng dương ai phở nơi con positive statementឬក៏ positive sentence បានដែរមិនខុសទេ you making too much noise អ្នកធ្វើឲ្យមានសំឡេងកងរំពងឮខ្លាំងមានន័យអញ្ចឹងអាពាក្យថា too much បាទហើយចំណុចនេះផ្លេចលើកជាឧទាហរណ៍ទៅទៅពីការប្រើពាក្យ match បងប្អូនអាចឧទាហរណ៍ខ្លួនឯងក៏បានដែរI see ឥឡូវដាក់ឧទាហរណ៍មកបាទឥឡូវខ្ញុំបង្កើតបាទខ្ញុំនិយាយបងប្អូនអាចទៅសេបាន she doesn't បាទ she doesn't អីគេconsist of much money អញ្ចឹងទៅបាទនាងមិនមានលុយច្រើនទេគេយើងអាចបង្កើត sentence ទៀតក៏បានដែរ question sentence បន្តទៀតទៅណាបាទអូខេប៉ុណ្ណឹងដូចជាយល់ណាតើទៅពីការប្រើប្រាស់ពាក្យ lot of ឬក៏ lots of ឬក៏ many ឬក៏ much យើងដឹងហើយរំលឹកឡើងវិញទៅ lot of យើងប្រើជាមួយ plural noun ឬក៏ uncountable noun ហើយប្រើវានៅក្នុង positive sentence many ហើយ much យើងប្រើជាមួយបាទនៅក្នុង negative sentence ហើយនឹង question sentence ប៉ុន្តែការប្រើរវាងពាក្យ many ហើយ much គឺខុសគ្នា many ប្រើជាមួយនឹង countable noun ឬក៏ plural noun ក៏បានដែរ much ប្រើ uncountable noun អូខេប៉ុណ្ណឹងចុះជម្រាបលាបាយបាយ